Production. ជានាងចម្រៀងព្រឹកឡើងខំច្រៀងដាក់ពីងរាល់ថ្ងៃទូទឹងមាត់សាច់ចូលពីងខ្លះក៏មិនថ្វីគុំតែឲ្យម៉ៃឃើញវៃគឺជាសំនាងខ្ញុំហើយអូហូអូយសាញ់ឈាមខ្ញុំស្រែស្រែចង់ខ្លាចជាអ្នកចម្រៀងដែរដើរដេស្រមាស្រមៃស្រែកជៀងមុខគោក៏រត់ជន់គ្នាស្រែកជៀងមុខទាទាឈឺសំកងដំថ្ងៃស្រែកជៀងមុខម៉ែម៉ែដាក់ម៉ាល់អីជៀងមុខបងថ្លៃបងថ្លៃថាសិនអីយងអើយជៀងជៀងណាសម្លេងទៅសត្វអីដែរណាណ៎អូនចាំទៅតាមអូនឯងជាស្អីណាតាមចូលអូនចឹងណាចាំដល់តើចិនមិនដឹងត្រូវធ្វើយ៉ាងណាឲ្យតើមានការខ្ញុំសុំម៉ែទៅខ្ញុំតែងឡើងច្រៀងមិនបាញ់មានអ្នកណាហើយមកក្រាំងបន់តែញហើយឥឡូវព្រួយចង់ធ្វើអ្នកចំរៀងអូអូអូសាញ់ឈាមខ្ញុំស្រែស្រែចង់ខ្លាចជាអ្នកចំរៀងដែរដើរដេកស្រមាស្រមៃស្រែកច្រៀងមុខគោក៏រំជួនគ្នាស្រែកច្រៀងមុខទាទាឈឺសំកងដំថ្ងៃស្រែកច្រៀងមុខម៉ែម៉ែដាក់ម៉ាល់អីច្រៀងមុខបងថ្លៃបងថ្លៃថាសិនអីយងជាខ្ញុំស្រែស្រែចង់ខ្លាចជាអ្នកចំរៀងដែរដើរដេស្រមាស្រមៃស្រែកជៀងមុខគោក៏រត់ជន់គ្នាស្រែកជៀងមុខទាទាឈឺសំកងដំថ្ងៃស្រែកជៀងមុខម៉ែម៉ែដាក់ម៉ាល់អីជៀងមុខបងថ្លៃបងថ្លៃថាសិនអីយងស្រែកជៀងមុខគោក៏រត់ជន់គ្នាស្រែកជៀងមុខទាទាឈឺសំកងដំថ្ងៃ